ជានិយាយមិនចេះគិតទេបិទមាត់ទៅ OK សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមបង្ហាញពី website បកប្រែរឿងដែលខ្ញុំបាន build បាទ OK អញ្ចឹងនេះគឺជា version ចាស់ដែលខ្ញុំបានធ្វើបាទអញ្ចឹងបងប្អូនគ្រាន់តែចូលក្នុង website ខាងលើនេះមកបងប្អូននឹងឃើញណា1.0.1 1.9អញ្ចឹងនៅក្នុង version ចាស់នេះគឺយើង import ជាមួយទៅនឹងវីដេអូបានតែមួយភាគមួយភាគទេអញ្ចឹងយើងបកប្រែបានតែមួយភាគមួយភាគយើង export ចេញបានអញ្ចឹងណាយើងវាមានតួនាទីដូចគ្នាដូចគ្នាដែរជាមួយទៅនឹង version ថ្មីបាទគ្រាន់តែ version ចាស់នេះគឺខ្ញុំអត់ទាន់បាន update ដូចជាមានដូចជាប៊ូតុងបកប្រែសំឡេងបកប្រែអក្សរញែកសំឡេងវិភាគសំឡេងតួប្រុសស្រីអញ្ចឹងណាតាមភេទអញ្ចឹងបង្កើតសំឡេងហើយនឹងបង្កើត subtitle export ចេញហើយនេះកន្លែងជ្រើសរើសសំឡេង OK ហើយខាងក្រោមគឺប៊ូតុង import វីដេអូចូលបិទសំឡេង background export STR ចេញ import STR ចូលបិទសំឡេងវីដេអូបាទហើយកន្លែងនេះគឺកន្លែង add ជាមួយនឹង subtitle ថ្មីហើយនឹងឬក៏ចុចកន្លែងនេះក៏បានដែរ edit ឬក៏ delete បាទមាន zoom មានអីយ៉ាងទៅហើយខាងក្រោមនេះទៀតវាមានដូចជាការសេរី subtitle ធំតូចចឹងណាបាទហើយមាន blur មានដាក់ icon ដាក់ logo បាទកែពណ៌កែអីក្នុងហ្នឹងមកកា play បាទប៉ុន្តែ version នេះគឺយើងមិនអាចធ្វើការ merge វីដេអូបានទេអញ្ចឹងណាហើយចំពោះ version ហ្នឹងក៏មាន Vox CPM ដែរប៉ុន្តែ Vox CPM ហ្នឹងចំពោះតែ account ប្រភេទពួក Pro Activate ទេតែចំពោះ user activate គឺយើងអត់មានទេអញ្ចឹងណាហើយបងប្អូនបើសិនមកបងប្អូនចង់ប្រើប្រាស់មួយខែតែ5ដុល្លារទេហើយបងប្អូនគាត់ copy key នេះហើយផ្ញើខ្ញុំមកខ្ញុំនឹងធ្វើការនៅ Telegram ធ្វើការ activate ឲ្យប្រើតែម្ដងអញ្ចឹងណាបើមួយឆ្នាំ25ណាចង់បានប្រើប្រហែលខែក៏បានដែរហើយនៅក្នុងនេះយើងអាចមានជាដូរ theme ណាដូរពណ៌បានបាទកន្លែងនេះខ្ញុំនឹងធ្វើការឆេងបន្ថែមបាទអានេះដាក់ជាមួយទៅនឹង KPI មានន័យថាយើង generate subtitle sub អីហ្នឹងឬក៏វា error អីគឺដោយសារវាអស់ API កន្លែងនេះណាអញ្ចឹងយើងគាត់ទៅ copy API ហ្នឹងយកមកដាក់មកនេះជាកន្លែងនេះមកដើម្បីយើងទៅយកប្រភេទ API បាទយើងអាច unlock ជាមួយនឹង API នេះមកយើង generate key ហ្នឹងមកបាទហើយយើងគ្រាន់តែ copy key ហ្នឹងមកបាទនេះ copy នេះមកយើងយកមកដាក់នៅកន្លែងហ្នឹងណាយើង control A delete វាចោលមក control V ទៅហើយយើង save មកកន្លែងហ្នឹងណាបាទហើយនេះមាន database ដាក់អីហ្នឹងមានន័យថាតាក់ទងជាមួយទៅនឹងប្រភេទពួក Pro ទេទៅបង្ហាញកន្លែងហ្នឹងបានហើយ database នេះអឺ watermark នេះបងប្អូនអាចចូលដាក់ logo ក៏បានអីក៏បានដែរគឺនៅខាងក្រោមណានៅខាងក្រោមនេះអញ្ចឹងយើងគ្រាន់តែចុចកន្លែងហ្នឹងព្រោះយើងចង់បិទបិទវាមកបាទអញ្ចឹងកន្លែងនេះបាត់ដែរ OK ចំពោះការ upload គឺយើងអាច upload កន្លែងនេះក៏បានឬក៏ចុចលើ folder ក្នុងកន្លែង view នេះបានដែរឧទាហរណ៍ឥឡូវខ្ញុំយកវីដេអូមួយចុះចុចលើវាមក open ឃើញទេបាទខ្ញុំធ្វើការ generate ជាមួយនឹង subtitle ដែលយើងប្រើ KPI មិញចុចរងចាំទៅវាលោតពងលោតបើសិនបើ error ដោយសារទី1អាចមកពី API យើងបាទឬក៏ទី2គឺអាចមកពីអ៊ីនធឺណិតអញ្ចឹងទៅបាទចឹងរងចាំបន្តិចមកអានេះចំពោះ version ចាស់ខ្ញុំ demo version ចាស់សិនសូមបងប្អូនណាចង់ប្រើ version ចាស់ក៏បានបាទអាចនេះមកខ្ញុំនឹងប្រាប់ខ្ញុំនឹងទុក version ចាស់ហ្នឹងតែបាទ OK ហើយចំពោះបងប្អូនដែលចង់សាកខ្ញុំអាច free មួយសប្តាហ៍ឲ្យបាទនេះវា error ដោយសារវាអាចមកពីបាទទូនឹងវាធំឬក៏អ៊ីនធឺណិតដូចខ្ញុំបាននិយាយមកអញ្ចឹងអញ្ចឹងខ្ញុំមានជា subtitle ស្រាប់អញ្ចឹងយើងអាច import subtitle ចូលមកនេះលោតមកតែម្ដងឃើញទេបាទហើយក្នុងនេះក៏យើងអាចប្រើជាមួយនឹង tool មួយនេះក៏បានដែរដើម្បីបកប្រែណាតែយើងអត់ទេព្រោះមានស្រាប់យើងដាក់មក OK ទុំទៀតនេះវាលោតមកនេះយើងអាចបិទវាមកបាទយើងអាចធ្វើការ extract វីដេអូសលេងនេះចុច extract វាមកបាទអញ្ចឹងវានឹង extract សលេង ជា background ហើយនិង vocal ប៉ុន្តែដូចខ្ញុំបានបញ្ជាក់អញ្ចឹងសំឡេងវាអត់សូវច្បាស់ដូចយើងប្រើទៅលើ website ទេមានន័យថានៅក្នុងនេះណាបើយើងចង់ remove តាម website គឺច្បាស់ល្អ background បើយើង remove តាមអឺលើនឹងតែម្ដងវាអត់សូវច្បាស់ល្អទេOK អញ្ចឹងដល់កន្លែងនេះយើងគ្រាន់តែចុច touch កន្លែងនេះមកយើងធ្វើការចុចយកពាក្យថាបង្កើតសំឡេងអញ្ចឹងយើងរងចាំទៅគឺ AI នឹងបង្កើតសំឡេងទៅតាម subtitle ហ្នឹងហើយបាទតែនេះ version ដូចខ្ញុំបញ្ជាក់ version ចាស់អញ្ចឹងយើងធ្វើបានតែមួយភាគមួយភាគ2នាទី3នាទី2នាទី5នាទីទេអញ្ចឹងណាយើងមិនអាចធ្វើបានច្រើនដូចជាចង់បាន10ភាគអីចូលគ្នាអញ្ចឹងណាអញ្ចឹងយើងធ្វើអត់បានទេឥឡូវយើង play សាកស្ដាប់សាកមើលបាទណា ខ្ញុំប្រើថ្នាំខ្លាំងពេកហើយគួរឲ្យអាណិតខ្លួនឯងណាស់ OK អញ្ចឹង ខ្ញុំឈឺចង់ងាប់ហាប់ អញ្ចឹងហើយកន្លែងនេះគឺសម្រាប់យើងបង្ហាញជាមួយទៅនឹងបាទអឺជាមួយទៅនឹងគំរូឧទាហរណ៍យើងចង់យើងដាក់ logo មួយឧទាហរណ៍ឥឡូវខ្ញុំដាក់ blur មួយចុះដាក់ blur ចុចកន្លែងសញ្ញានេះមក blur បាទនេះឃើញនេះចាប់ទាញបានត្រេងទៅបាទបាទយើងអាចដោះដាច់ដាច់មកដាក់អស់មកណាទុកទៅ blur នេះមួយបានហើយបាទ OK អញ្ចឹងយើង play មើលបាទកន្លែងណាមានអក្សរអីវាបាំងឃើញទេនេះឥឡូវអក្សរនៅខាងក្រោមនេះយើងចាប់ទាញចុះក្រោមហើយនេះបាទយើងចាប់ទាញវាមកបាទចាប់ទាញបានទេកន្លែងហ្នឹងណាណា OK អញ្ចឹងនេះគ្រាន់ជាការ demo version ចាស់អញ្ចឹងវីដេអូក្រោយខ្ញុំនឹង demo version ថ្មីឲ្យបាទអរគុណជួបគ្នាវីដេអូក្រោយ OK សួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំសូមបង្ហាញពីការ demo ជាមួយនឹង website OC Dubber AI Pro សម្រាប់យើងធ្វើការបកប្រែរឿងអញ្ចឹងណាអញ្ចឹង website នេះគឺជា website version ថ្មីខុសពី website OC Dubber AI Pro version ចាស់ដែលជាប្រភេទ version 1.0.9អញ្ចឹងណាអញ្ចឹង version នេះគឺជា version ថ្មីដែលអឺ1.1ចុចបាទ1.1ណាបាទអញ្ចឹងមានទួនាទីដូចគ្នាទេអត់ខុសទេប៉ុន្តែគាត់ថាការ update មួយចំនួនដូចជាការបដូរជាមួយនឹង tool នេះមកដាក់នៅលើតែមួយជួរទេកុំឲ្យស្មុគស្មាញនេះមើលទៅដូចសាំញ៉ាំអញ្ចឹងណាអញ្ចឹងនៅក្នុងនេះខ្ញុំបាន update ដាក់មួយជួរបាទហើយនឹងមានការ merge វីដេអូដែរនៅក្នុង version ចាស់យើងអាចប្រើជាមួយទៅនឹងគេហៅថាបើវីដេអូបានតែមួយ part មួយ part ទេយើងអាច merge វីដេអូច្រើនជួបគ្នាបានទេអញ្ចឹងចំពោះ version ថ្មីគឺយើងអាចធ្វើការ add ជាមួយទៅនឹងវីដេអូបានច្រើនភាគចូលគ្នាដើម្បី export ចេញទៅមួយ OK កុំឲ្យខាត់ពេកខ្ញុំនឹងបង្ហាញតកតងទូនទីមួយចំនួនកន្លែងនេះគឺកន្លែងបកប្រែសលេងបាទកន្លែងបកប្រែអក្សរបាទញែកសលេងវិភាគសលេង Web CPM ឬក៏ AI Premium ពិសេសចឹងទៅចំពោះ Web CPM នេះគឺចំពោះតែ account ដែលប្រើជាមួយទៅនឹង A Activate Pro ទេអញ្ចឹងខ្ញុំអាចឲ្យប្រើបានទេខ្ញុំប្រើទៅតាម user Activate បានអញ្ចឹងណាតែ user Activate គឺអត់មានការវិភាគសលេងដោយប្រើជាមួយ Web CPM ទេហើយក៏អត់មានកន្លែងដែលយើង add ជាមួយទៅនឹង Web CPM នេះដែរអញ្ចឹងអត់មានទេចំពោះ user Activate អញ្ចឹងអឺមួយខែត្រឹមតែ5ដុល្លារទេបើសិនបើយើងចង់បាន5ឆ្នាំគឺបាទមួយខែត្រឹម5ដុល្លារទេបើយើងចង់បាន5មួយឆ្នាំគឺ25ដុល្លារហើយបើខ្ញុំបានពាក់កណ្ដាលឆ្នាំ6ខែ20អឺ10 10រៀលជាងអញ្ចឹងណា OK ហើយតួនៅខាងក្រោមនេះមានការ delete import ជាមួយនឹងវីដេអូហើយការ import មាន3ណាទីមួយយើងអាចចុចលើនេះក៏បានចុចលើសញ្ញាប៊ូតុងនេះក៏បានយើងប្រើជាមួយទៅនឹង add អាកន្លែងខាងក្រោមនេះក៏បានជាភាគភាគភាគណាភាគវីដេអូរបស់យើងបញ្ចូលគ្នាហើយនេះ size subtitle អញ្ចឹងកុំឲ្យខាត់ពេកខ្ញុំអាចធ្វើការចុច double click កន្លែងនេះមក click តែមួយមកឥឡូវខ្ញុំយកភាគ7 8 9 10ចា មកទៀតយើងធ្វើការជាមួយទៅនឹងការ track មកថាយើងប្រវាយសំឡេងវីដេអូយើងចុចសញ្ញាញែកសំឡេងនេះមកបាទរៀងយូរតិចដោយសារអីដោយសារវីដេអូយើងវាមានដល់4ភាគកន្លែងហ្នឹងយើងចាំវាតិចទៅបាទរងចាំវាបន្តិចបាទអញ្ចឹងចំពោះភាគហើយឥឡូវខ្ញុំបញ្យល់កន្លែងនេះបន្តបណ្ដាកន្លែងនេះសម្រាប់យើងធ្វើការដាក់ blur ដាក់ logo ដាក់អីមកកណោកន្លែងហ្នឹងណាមានរូបភាព logo blur អញ្ចឹងកន្លែងនេះសម្រាប់យើង remember ជាប់ជា template ណាចឹងខ្ញុំមកធ្លាប់ដាក់ខ្ញុំចុច load វាមកបាទនេះមកហើយនេះវានេះពងញែកមកហើយចិត្តហើយហើយវាចង់សេរីចុចលើវាមួយមកវាអាចសេរីខាងក្រោមបានណាចឹងឲ្យ blur ខ្លាំង blur តិចអីគឺនៅលើកន្លែងហ្នឹងបាទអានេះយើងចង់បន្ថែមបន្ថយដូចគ្នាដែរចុចលើមួយណាយើងសេរីលើមួយមួយហ្នឹងបាទ OK OK មួយទៀតគឺពេលដែលយើង track ហើយគឺយើងធ្វើការ add ជាមួយនឹង subtitle បញ្ចូលមានថាពេលដែលវាធ្វើការញែកនេះរៀងយូរតិចដោយសារយើងមាន1ភាគ2ភាគ3ភាគ4ភាគអញ្ចឹងណាអញ្ចឹងវារៀងយូរតិចបាទ OK ពេលដែលជោគជ័យវានឹងលោតសារមួយនៅកន្លែងនេះថាលោតជោគជ័យបានជោគជ័យអញ្ចឹងទៅណា OK នេះពង extract នេះបំបែកអី OK យើងចាំតិចទៅហើយមួយទៀតតាក់ទងមួយនឹងការ version ចាស់គឺយើងអត់មានវីដេអូកន្លែងនេះឃើញទេ version ថ្មីគឺយើងមាន version ថ្មី version ចាស់នេះអត់មានទេណា version ថ្មីគឺយើងមានអញ្ចឹងវាខុសគ្នាអញ្ចឹងដែរហើយការកែកឡើងសលេងគឺយើងដាក់មកកញ្ចប់ដែរណាអានេះ background នេះសលេង AI អានេះសលេង synth បាទហើយចំពោះ website ដែលញែកហ្នឹងគឺមាន3បើយើងចង់ប្រើមួយ website គឺសលេងវាដាច់ស្អាតមួយ background តែបើយើងប្រើជាមួយទៅនឹងអឺ track ជាមួយនឹង UV all file នៅក្នុងនឹងស្រាប់គឺអត់សូវដាច់ស្អាតទេអញ្ចឹងណា OK អញ្ចឹងអឺចាំតិចទៅ OK ឥឡូវយើងបាន track សលេងហើយនេះសលេង background សលេង vocal អញ្ចឹងយើងនឹងធ្វើការ add subtitle បញ្ចូលចុចសញ្ញា import នេះមកបាទយើងទៅយក subtitle យើងមាន4ភាគដូចគ្នា add មកណាចឹងលោតមកហើយចឹងពេលដែលលោតមកគឺលោតនេះប្រាប់យើងត្រូវតាម part មួយមួយអញ្ចឹងណាចឹងយើងធ្វើការ select ត្រង់កន្លែងនេះមកដើម្បីយើងបង្កើតជាសលេងអញ្ចឹងយើងចុចសញ្ញាបង្កើតសលេងចឹងវា take time តិចណាតែបើយើងប្រើជាមួយនឹង Voice CPM2 គឺយូរណាយូរមែនតែនតែពេលហើយយើង render បានហើយនេះយើងបិទ title វាចោលទៅបាទបាទយើងរងចាំបាទដើររហូតដល់ចប់នៅត្រង់កន្លែងហ្នឹងយើងអាចធ្វើការ play ស្ដាប់ឬក៏យើង export ចេញបាន OK យើងចាំមើលថា export លឿនអត់ចឹងណា extract ឬក៏បង្កើតសលេងលឿនអត់សារសលេងនេះសលេងសេមុំនៅពិសិដ្ឋបាទទៅហើយចឹងយើងអាច play ស្ដាប់បដាបដាបានយើងចុច play វាមកបាទ ឈឺណាស់ ខ្លាំងពេកហើយគួរឲ្យអាណិតខ្លួនឯងណាស់ ហើយសលេង background នេះយើងអាចធ្វើការតម្លាក់ទៅហើយសលេងនេះយើងអាចបិទ mute ទៅបាទយើងទុកទៅ background សលេង background បានហើយបាទ ចៅហ្វាយខ្ញុំរកថ្នាំបន្សាប់ឃើញហើយ ហេបាទ ចៅហ្វាយលោកមិនអីទេហ៎ប្រាប់ថាគ្មានបញ្ហាពីដំបូងខ្ញុំមិនបាច់ពិបាកទៅរកថ្នាំបន្សាបទេមិនដឹងទេថាខ្ញុំទៅរកប៉ុន្មានកន្លែងចៅហ្វាយលោកកាត់អីហេតុអីសម្លៀកបំពាក់លោកមិនរៀបរយអញ្ចឹងមើលទៅដូចជាត្រូវគេរំលោភបំពានអញ្ចឹង បាទយើងអាចមើលទៅបាទវាយើង take time តិច នេះជាអី ដោយសារយើង play ផង generate ផង ហេតុ OK អញ្ចឹងឲ្យវាធ្វើការ generate សលេងសិនទៅដោយសារវា play វាតឹងម៉ាស៊ីនអញ្ចឹងណាបាទ ចឹងបើសិនបងប្អូនត្រូវការបងប្អូនតាក់ទងបានអញ្ចឹងណា promotion តេស្តមួយរយៈពេលមួយសប្តាហ៍បងប្អូនអាចតេស្តបានតេស្តហ្នឹងបងប្អូនអាចទៅបង្កើតបានមកកគោកណាលោកមានរឿងខ្លួនឯងយកទៅ generate ទៅបាទ OK អឺឥឡូវយើងបានហើយ ក្លិនចម្លែកម្លេះ បាទមើលឃើញការនិយាយ កម្លាំងហេតុអីមាន ត្រូវជាមួយតែនឹងតួតែម្ដង មើលនេះ ឃើញខុសតិចតួចអី សិនជានិយាយមិនចេះគិតទេបិទមាត់ទៅ បាទ OK អញ្ចឹងដើម្បីធ្វើការ export បានគឺយើងគ្រាន់តែចុចសញ្ញា export នេះមកបាទហើយយើងរងចាំបាទ OK យើងរងចាំរហូតដល់ចាប់100%តែរៀងលឿនដែរដូចជាមិនយូរហ្មងទេបាទឥឡូវខ្ញុំនឹងធ្វើការ stop សិន OK ឥឡូវខ្ញុំនឹងធ្វើការ export រួចហើយអញ្ចឹងនេះជាលទ្ធផលដែលខ្ញុំបាន export ចេញបាទនេះ ឈឺណាស់ បាទរយៈពេលគឺ8នាទីអញ្ចឹងណា មិនអីដេញចេញពីផ្ទះក៏អ្នកអតី សម្រាប់ប្តី ស្រីយល់ដឹងពីច្បាប់ចង់បានទ្រព្យក្នុងនាមមើលបាន តាម្ដងអញ្ចឹងណាបង ល្អ បងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងធ្វើការតេស្តជាមួយទៅនឹង Warp CPM 2ឲ្យមើលតិចទៀតអញ្ចឹងវីដេអូនេះខ្ញុំសូមចប់ប៉ុណ្ណឹងសិនបាទបើសិនបងប្អូនត្រូវការអាចតាក់ទងបានណាបាទអរគុណជួបគ្នាវីដេអូក្រោយបាទសួស្តីអ្នកទាំងអស់គ្នាក៏ប៉ុន្តែខ្ញុំថតបានច្រើនណាតែដោយសារវាកាំងជាមួយទៅនឹងពេលយើង record screen ហើយយើងកំពុងតែ generate ជាមួយនឹង Warp CPM 2អញ្ចឹងវាធ្វើការកាំងបិទកម្មវិធី record អញ្ចឹងខ្ញុំ record បានតែបន្តិចទេត្រឹមតែ generate ហើយហ្នឹងណាអញ្ចឹងអឺនៅកន្លែងនេះគឺខ្ញុំកំពុងតែ generate ជាមួយនឹង Warp CPM 2ដែលទីមួយគឺយើងត្រូវបំលែងពីស៊ីមុំពិសិដ្ឋដោយយើងប្រើវិភាគជាមួយនេះកន្លែងនេះ Warp CPM ណាហើយ Warp CPM ហ្នឹងគឺមានតែក្នុង Pro Activate ទេបាទអញ្ចឹងជិតចប់ហើយអឺពេលដែលចប់ខ្ញុំនឹងធ្វើការ export ចេញអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការ play សំឡេងឲ្យមើលបន្តិចចាបាទសំឡេងតួបាទ ប្រើថ្នាំខ្លាំងពេកហើយគួរឲ្យអាណិតខ្លួនឯងណាស់ជាងកែនិងជើងខ្ញុំឈឺចង់ងាប់ហើយ បាទយើងសំឡេងមិនញ៉ៃទេទូស្អីតែខ្ញុំដាក់កែពេកបាទសំឡេងទូផុសលេហ្នឹងគឺខ្ញុំដាក់សំឡេងខ្លួនឯងបើជើសំឡេងគេមកខ្លួន បាទខ្ញុំរកថ្នាំបន្សាបឃើញហើយ អញ្ចឹងកុំឲ្យប៉ះពាល់ តែว่าលោកមិនអីទេ ដាក់សំឡេងខ្លួនឯងទេបាទ លោកប្រាប់ថាគ្មានបញ្ហាពីដំបូងខ្ញុំមិនបាច់ពិបាកទៅរកថ្នាំបន្សាបទេមិនដឹងទេថាខ្ញុំទៅរកប្រមាណកន្លែង បាទសំឡេងមិនដែរសំឡេងខ្លួនឯងបាទ ចៅវាយលោកកាត់អីអីសម្លៀក ហើយ បំពាក់ record លោកមិនរៀប យូរ រយអញ្ចឹង ឲ្យលុតបាត់ទៀត មើលទៅដូចជាត្រូវគេរំលោភបំពានអញ្ចឹងជាអីអី OK អីមានក្លិនចម្លែកម្លេះ ចាប់មក អំពៅកម្លាំងហេតុអីមានរបស់នេះនៅទីនេះមើលណែបើសិនជានិយាយមិនចេះគិតទេបិទមាត់ទៅគួរឲ្យអាម៉ាស់ណាស់ OK តែ ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងចុះតើទៅនឹងការ generate វាយូរចឹងណាចឹងខ្ញុំសូមចប់ប៉ុណ្ណឹងអរគុណជួបគ្នាវីដេអូក្រោយ។